បាទអញ្ញាតគ្រប់ជួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទជូនស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទៀតហើយបាទចម្លែកនៅអត្តបទស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1អណ្ឌិតណាស់ស្ថិតថ្នាក់បតីអាយុ8ឆ្នាំម្នាក់នៅសៀមរាបបានស្លាប់ចាកចោលក្រុមគ្រួសារនិងមិត្តរួមថ្នាក់ដោយសារតែស្លាប់ពោតប្រិមិត្តនេះគឺតើទៅនឹងករណីដ៏គួរឲ្យសោកសង្រេងនិងសោកស្ដាយដែលក្មួយស្រីនៅតូចបានលាចាកចោលក្រុមគ្រួសារហើយនឹងមិត្តភ័ក្ដិរួមថ្នាក់គួរឲ្យសោកស្ដាយដោយសារតែស្លាក់ពោតមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាបែរជាស្លាក់បែបនេះបាទអញ្ចឹងប្រិមិត្តជួយមកតាមដានលម្អិតដូចតទៅវាពិតជារឿងដ៏គួរឲ្យសោកស្ដាយនិងសោកសង្រេងមួយដោយសារតែក្មេងស្រីម្នាក់នៅខេត្តសៀមរាបទើបតែរៀនថ្នាក់បតីនោះទេត្រូវបានអស់ជីវិតដោយសារតែស្លាក់ចំណីអាហារគឺពោតបណ្ដាលឲ្យស្លាប់ចាកចោលក្រុមគ្រួសារជាទីស្រឡាញ់និងមិត្តភ័ក្ដិគួរឲ្យស្រណោះអាសូរជាទីបំផុតតែតន្ទឹមនឹងករណីនេះបើតាមការឲ្យដឹងពីសាលាបឋមសិក្សាគោកស្រុកបានបញ្ជាក់នៅថ្ងៃទី10ខែសីហាឆ្នាំ2024កន្លងទៅថាក្មេងស្រីដែលបានបាត់បង់ជីវិតមានឈ្មោះថាចំច័ន្ទលក្ខណាអាយុ8ឆ្នាំជាកូនសិស្សថ្នាក់បតីកម្រិតខ្ពស់នៃសាលាបឋមសិក្សាគោកស្រុកតែបានស្លាប់ដោយសារស្លាក់ចំណីគឺពោតដោយខាងសាលាក៏បានចូលរួមរំលែកទុក្ខសូមឲ្យមានអាខានក្មេងស្រីទៅកាន់សុគតិភពកើតជាតិណាណាកុំឲ្យអាយុខ្លីដូចជាតិនេះបច្ចុប្បន្នសពកុមារីត្រូវបានធ្វើបុណ្យនិងដង្ហែរៀបចំទៅតាមប្រពៃណីខ្មែរនៅឯភូមិកំណើតរបស់ក្មេងស្រីរងគ្រោះដោយមានការចូលរួមពីសាច់ញាតិក៏ដូចជាកុមាររួមបឋមសិក្សាផងដែរបាទប្រិមិត្តនេះគេតាក់ទែលនឹងករណីក្មួយស្រីតូចបាទមិនដឹងថាញ៉ាំយ៉ាងម៉េចចំណាបែរជាឲ្យឆ្លាក់បាទអញ្ចឹងទេបាទប្រយ័ត្នចំពោះកូនកូនកុំឲ្យមានការស្ដាយក្រោយអរគុណប្រិមិត្តចូលបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតសមត្ថកិច្ចបង្ក្រាបជនសង្ស័យម្នាក់ពាក់ព័ន្ធនឹងបទល្មើសឆបោកប្រាក់តាមរូបភាពលួចចូលគ្រប់គ្រងគណនី Facebook និងបានខ្ចីប្រាក់ពីសាច់ញាតិមិត្តភ័ក្ដិអាជីវករព្រំពេញនៅថ្ងៃទី8ខែសីហាឆ្នាំ2024យកឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាបានធ្វើការស្រាវជ្រាវបទបង្ក្រាបបទល្មើសឆបោកប្រាក់តាមរូបភាពលួចចូលគ្រប់គ្រងគណនី Facebook និងខ្ចីប្រាក់ពីសាច់ញាតិមិត្តភ័ក្ដិអាជីវករក្រោមការសម្របសម្រួលដោយអัยការអមសាលាដំបងរាជធានីភ្នំពេញការបង្ក្រាបនេះបានខាត់ខ្លួនជនសង្ស័យមួយរូបមានឈ្មោះហតភេទប្រុសជនជាតិខ្មែរនិងបានសារភាពថាខ្លួនបានចូលលួងលោមនិងបោកបញ្ឆោតយកអត្តសញ្ញាណអ្នកដតីទៅបង្កើតគណនីធនាគារដើម្បីធ្វើមជ្ឈបាយទទួលផលនៃបទល្មើសឆបោកប្រាក់ក្រោមរូបភាពខាងលើបច្ចុប្បន្នជនសង្ស័យខាងលើត្រូវបាននាយកដ្ឋានកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីຈັດការតាមនីតិវិធីនាយកដ្ឋានសូមការរំលឹកដល់ប្រជាពលរដ្ឋសូមឲ្យមានការប្រុងប្រយ័ត្នក្នុងការអូសទាញរបស់ជនមិនស្គាល់អត្តសញ្ញាណឲ្យបើកគណនីធនាគារឬប្រើប្រាស់អត្តសញ្ញាណផ្ទាល់ខ្លួនដើម្បីទទួលបានប្រាក់ពីបទឆបោកដើម្បីទទួលប្រាក់ពីបទល្មើសបានកម្រៃពីអំពើទាំងនោះគឺជាចំណែកក្នុងការប្រព្រឹត្តបទល្មើសនិងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ជាធរមានបាទប្រិមិត្តនេះគឺតើករណីខាត់ខ្លួនបរិសម្នាក់បាទប្រើល្បិចលួងលោមបង្កើតគណនីធនាគារបាទដើម្បីទទួលប្រាក់ពីជនល្មើសពីបាត់ល្មើសផ្សេងៗណាបាទអញ្ចឹងគេកុំចេះតែបាទកុំចេះតែជឿទុកចិត្តឲ្យគេបង្កើតយកអត្តសញ្ញាណប័ណ្ណបាទទៅបង្កើតទៅបន្លំនេះគឺថាចូលរួមខុសច្បាប់ត្រូវតែទទួលខុសត្រូវបាទដូចគ្នា
អរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីទាំងពីរនេះ